ត់ទេយើងមែនអាស្ោមទិញមក7ប្រអប់អង្សា3បានគូនបាត់ហើយ សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺបានមកសំក្រាននៅផែស្ងួត CCT បងប្អូននេះជាមេមេរបស់ខ្ញុំពួកគាត់នៅក្មេងៗមែនតែនប៉ុន្តែពួកគាត់មានសមត្ថភាពខ្ពស់ហើយពួកគាត់ក៏បានបង្កើតនៅកម្មវិធីសង្ក្រានសម្រាប់ជូបលៀងឲ្យបុគ្គលិកដែលធ្វើការនៅក្រុមហ៊ុនហ្នឹងគឺបានសប្បាយបាទនៅថ្ងៃមុនចូលឆ្នាំខ្មែរមុននឹងបែកគ្នាមកផ្ទះចឹងណាបងប្អូន ថ្ងៃនេះបាន នេះជាសកម្មភាពទាំងស្រុងនៅក្នុងកម្មវិធីដែលពួកគាត់រៀបចំជូនបុគ្គលិក ក្រុមហ៊ុនផែស្ងួតជប់លៀងឲ្យបុគ្គលិកអីយ៉ាបងប្អូន ពេលណាចូលតាអូខេព្រោះ អូបាយសបាយចូលឆ្នាំខ្មែរយើង ការងារស្អីទៅមកឡាយទៅ ជំរឿនពីធម្មជាតិសម្រាប់បំបត្តិអាការៈឈឺបំពង់ក ចូលមក បងប្អូនអើយបិយាពេញតុកហើយនឹងអីមានរង្វាន់ជាច្រើនហើយវីដេអូក្រោយខ្ញុំនឹងដាក់ការចាប់រង្វាន់ជាច្រើនបាទដើម្បីពួកគាត់បង្កើតកម្មវិធីនេះដើម្បីលើកទឹកចិត្តដល់បុគ្គលិកបាទដែលធ្វើការនៅក្រុមហ៊ុនផែស្ងួតទាំងអស់គ្នាហើយជាចុងក្រោយសូមជូនពរឲ្យបងប្អូនមិត្តរួមការងារទាំងអស់ជោគជ័យគ្រប់ភារកិច្ចរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាអរគុណ ដៃអូនដងបងអូនខ្ញុំដាក់100000បាទលុប01បងអូនខ្ញុំដាក់100000អញ្ចឹងអ្នកវាយបានគឺល្អតើឥឡូវយើងរួមលេងកម្សាន្តទៅណា តាមទេបាទ ឥឡូវបើយើងចាំជុំគ្នាបានមិនងាយដល់លុយបាទអ្នកមកមុនហូបហើយទៅបាទអ្នកមកក្រោយហូបតទៀត រំសិនមេខ្ញុំបានវាយកអមក្រោយ យើងចាំរង្វាន់ឲ្យហើយទៅចុចបាត់ស្អប់ហើយ អូ អូយ វាសាបី និយាយបាត់ស្អប់អស់ហើយបងប្អូនចុចស្អប់9 7បាត់សោះ2សង្ស័យអាម៉ាបាយមានលួចហីអាម៉ាបាយទាំងថ្ងៃទាំងយប់បានជាអារម្មណ៍ហើយអូបាត់អីបាត់អីបាត់ស្អប់បាទបាទបាទអត់អត់អត់ទេយើងមែនអាស្អប់ទិញមក7ប្រអប់អង្សា3បានគូនបាត់ហើយ អមមកណាមេក៏អមមកណា អមវាយកអមត្រូវមួយបាន100000 ចាំមកមកប្រាវមិនទៅ 100000ហ្នឹងអម100000 ហើយខ្ញុំតាំងនេះទៅហូបចូលនេះចាប់គេមែន ហ៎អាហ្នឹងរង្វាន់ឈ្មោះឈ្មោះនៅក្នុងនេះអស់ហើយបាទឥឡូវយើងរាំ3បទហ្នឹងខ្ញុំចាប់ រំឯរំដាក់រំឯរំសិន ណែ អត់ទេអេកត្រឹមកត្រឹម កត្រឹមកត្រឹម3បទហើយយើងចាប់ចាប់រង្វាន់លេងលេងសិន ឥឡូវអាចប៉ាន់សាបានហើយ ហ៎ អាចប៉ាន់សាបានហើយ បានបានអូខេមកតិចទៀតចាំតិចទៀត តាមនេះទេមែន អេធ្នមធ្នមចេះធ្នមអត់ចេះធ្នមធ្នមធ្នមយ៉ាងចូលចានរហូតដល់ឆ្ងាញ់អស់នេះអេ